អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ៊ិននោះអ្នកនាងខ្ញុំនិងស្វាមីឆ្លុះគ្នាខ្លាំងៗក្នុង Facebook ក្រោយរៀបការមិនដល់មួយឆ្នាំផងមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញតារាកំផែងអ្នកនាងខ្ញុំនិងស្វាមីនៃកៃដោបានឆ្លុះគ្នាដឺដងនៅក្នុង Facebook ក្រោយពីពួកគេតើបៀបរៀបការបានប្រមាណជាងកន្លះឆ្នាំមុននោះ បែននេះដែរតារាកំផែងខ្ញុំពពុះបានប្រមាណជាង4ខែហើយតាមគម្ពងនេះនិងសម្រាប់កូននៅក្នុងខេត្តសៃហាខាងមុខនេះព្រោះតែយ៉ាងណាតារាកំផែងរូបនេះនៅតែលេចមុខនៅក្នុងការជិះរៀងកាត់សក់ដដែលនាងធ្លាប់និយាយថានាងនឹងទទួលជិះរហូតដល់ពេលសម្រាប់កូនតែម្ដង អວຍដែលធ្វើឲ្យគេចាប់អារម្មណ៍ជារឿយៗនោះគេតែងតែឃើញតារាកំ pl ែងសំដីបានរូបនេះបង្ហាញភាពផ្អែមហែមជាមួយនីកាយដោជាស្វាមីតែការពីពេលថ្មីថ្មីនេះអ្នកទាំងពីរបែរជាខមមិនឆ្លុះគ្នាជាសាធិរណៈនៅក្នុង Facebook ជាបន្តបន្ទាំក្នុងនោះនីកាយដោបានបង្ហោះសារដែលមានអត្តន័យថាឃើញខុសហើយ ខ្ញុំកែតែបើកែមិនបានខ្ញុំមិនទ្រាំនៅខុសជាមួយតែក្នុងនោះខ្ញុំក៏បានតបថាទៅចុះរាល់ថ្ងៃតើអ្នកផ្ដាល់អីខ្លះឲ្យខ្ញុំក្រៅពីទឹកភ្នែកខ្ញុំមិនដឹងថាអ្នកជាប្តីរបៀបណាទេមួយថ្ងៃមួយថ្ងៃអង្គុយចុចតែទូរស័ព្ទជួយអីខ្លះខ្ញុំឲ្យខ្ញុំຮູ້បានស្រួលនៅខ្ញុំត្រូវប្រឹងប្រែងដើម្បីចិញ្ចឹមកូនក្នុងពោះតែម្នាក់ឯង ការឌឺដងរបស់អ្នកទាំងទីក៏បានធ្វើឲ្យមហាជនខ្លះមានការចាប់អារម្មណ៍និងលឹកឡឹងថាអ្នកទាំងទីគូអត់ធ្មត់រៀងខ្លួនក៏បង្ហាញការឆ្លូកគ្នាបែបនេះມັນល្អទេខ្លះទៀតក៏បានជន់ពោឲ្យអ្នកទាំងទីឆាប់ត្រូវគ្នាវិញព្រោះពេលនេះពួកគេក៏មានដំណាក់ឈាមរួមគ្នាដែលនឹងឃើញពន្លឺព្រះឥតនៅក្នុងពេលប្រហែលខែខាងមុខនេះ ចាំមិនដឹងថាមានរឿងអអ្វីកើតឡើងនោះទេបានជាអ្នកនាងខ្ញុងនិងលោកកៃដော်ឆ្លុះគ្នាបង្ហាញជាសាធារណៈតាមខមមិនក្នុង Facebook បែបនេះក្នុងនាមជាតារាអោយតែមានរឿងអអ្វីកើតឡើងនោះត្រូវបានមហាជនចាប់អារម្មណ៍ផ្លេកតែម្ដងដូច្នេះអអ្វីដែលគួរបង្ហាញត្រូវបង្ហាញអអ្វីដែលមិនគួរគឺមិនចាំបាច់នោះទេ ជាហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចេញ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា